អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញនោះទេបំផុតលោកតាន់គឹមសួរបានចេញមកបកស្រាយទំនាក់ទំនងស្នេហាជាមួយពិធីការនីកញ្ញាសុភ័ក្រកុសុមាហើយប្រិមត្តជាច្រើនបានទទួលដឹងហើយថាជាពិសេសហ្វានហ្វានសុភ័ក្រកុសុមាតែងតែទទួលបានប្រជាប្រិយភាពខ្ពស់នៅក្នុងវិស័យសិល្បៈតាមរយៈការធ្វើ MC ការច្រៀងនិងថតស្ពតជាច្រើនទៀតមហាជនជាច្រើនចូលចិត្តនិងគាំទ្រកញ្ញាក៏ព្រោះតែកញ្ញាពូកែវោហាសាំកំប្លុកកំប្លែងនឹងការតែងខ្លួនស្ទាយផ្លែកផ្លែងដែលទទួលបានការចាប់អារម្មណ៍ខ្ពស់ពីមហាជនពិធីការនេះដែលមានវោហាសាប់មិនចេះទាល់ជាមួយនឹងភាពកំប្លុកកំប្លែងកញ្ញាសុភ័ក្រកុសុមានាងមានសមត្ថភាពផ្នែកសិល្បៈពហុជំនាញតែម្ដងនិងជាពិសេសគឺនាងមានទឹកដមសំឡេងពីរោះយ៉ាងណាមិញកាលពីពេលថ្មីៗនេះសុភ័ក្រកុសុមាបានធ្វើដំណើរកំសាន្តនៅឯភ្នំជាមួយក្រុមការងារលោកតាន់គឹមសួរក្នុងនោះផងដែរបានផ្តិតយករូបភាពស្អាតៗជាច្រើនផងប៉ុន្តែអ្វីដែលភ្ញាក់ផ្អើលនោះកញ្ញាបានបង្ហោះរូបភាពមួយសន្លឹកជាមួយលោកតាន់គឹមសួរនិងភ្ជាប់សារមួយឃ្លាថាជេយ៉ូបងប្រុសខ្ញុំមានស្នេហាហើយតាន់គឹមសួរយីឡើងតែភ្នំសោះចេះរីមុនស្នេហ៍ទៀនភ្នំត្បែងក្នុងនោះដែរកញ្ញាក៏បានខមមិនទៀតថាសូមជម្រាបបងប្អូនថាខ្ញុំចង់និយាយថាបងគឹមសួរគាត់មានស្នេហាហើយតែមិនមែនជាមួយខ្ញុំទេណាកុំយល់ច្រឡំមានអីស្រាប់តែលោកតាន់គឹមសួរចូលខមមិន reply អូសមាថាចាំបាច់លាក់គេធ្វើអីបងស្រឡាញ់អូនស្ទើរលេមហេតុអ្វីចាំបាច់លាក់គេធ្វើអីក្រោយបានខមមិនឆ្លើយឆ្លងបែបនេះរួចហ្វែនហ្វែននៅតែមានការឆ្ងល់និងសង្ស័យខណៈនេះលោកតាន់គឹមសួរក៏បានចេញមុខបកស្រាយនៅលើបណ្ដាញសង្គមថាសុភ័ក្រកុសុមាគឺជាប្អូនស្រីដ៏ល្អរបស់ខ្ញុំដោយសារតែភាពរួសរាយរាក់ទាក់ចូលចិត្តធ្វើឲ្យមនុស្សជុំវិញខ្លួនសើចសប្បាយទោះបីខ្លួនកំពុងតែមានទុក្ខក៏ដោយមិនចេះប្រកាន់ខ្លួនឆ្មើងឆ្មៃចេះជួយឈឺឆ្អែលកិច្ចការងារសង្គមនិងប្រិយឈើនេះហើយជាអ្វីដែលធ្វើឲ្យខ្ញុំស្រឡាញ់គាត់ស្ទើរលែមសូមបងប្អូនឈប់បន្តការយល់ច្រឡំថាពួកយើងមានទំនាក់ទំនងស្នេហាលើសពីបងប្អូនទៀតចាបន្តពីមានការសង្ស័យថាសុភ័ក្រកុសុមាជាមួយនឹងលោកតាន់គឹមសួរមានទំនាក់ទំនងស្នេហាជាមួយគ្នានេះឥឡូវនេះលោកតាន់គឹមសួរក៏បានចេញមកបកស្រាយហើយថាពួកគាត់គ្រាន់តែជាបងប្អូនដ៏ល្អនឹងគ្នាតែប៉ុណ្ណោះចាហើយតេតងនឹងពរមេនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា